ក្នុងគោលជាម្ដងនេះចង់ចម្រាបសួរទៅបងថាតើដើម្បីទទួលបានជោគជ័យនៅក្នុងជីវិតតើមនុស្សម្នាក់គួរតែធ្វើដោយម្លេចធ្វើយ៉ាងណាខ្លះមកធម្មតានិយមនៃភាពជោគជ័យមានមានច្រើនបាទអ្នកខ្លះថាបើសិនជាមានតាផ្ទះនៅមួយគេថាជោគជ័យជោគជ័យហើយបាទអ្នកខ្លះថាឲ្យតែមានឡានល្អមកជោគជ័យហើយបាទអ្នកខ្លះថាឲ្យតែមានការងារធ្វើធម្មតាជោគជ័យហើយអ្នកខ្លះថា បានពពកស្អាតជោគជ័យប៉ណ្ណេះសម្រាប់ខ្ញុំពាក្យជោគជ័យមនុស្សម្នេផ្សេងៗគ្នាផ្សេងគ្នាបាទអ្នកខ្លះគាត់ជោគជ័យមានន័យថាជីវិតរុំនៅមានសុភមង្គលបាទមិនប្រកាសថាអ្នកក្ររុំនៅសត្វមិនសមាចិត្តទេណាបាទមិនប្រកាសថាអ្នកមានសត្វសមាចិត្តទេប៉ុន្តែជារੂខ្ញុំអាចអธิบายក្នុងន័យជាមនុស្សប្រុសម្នេបាទមនុស្សម្នេបើចង់ជោគជ័យបាន50%គឺការជាមួយនារីដែលត្រឹមត្រូវម្នេ អូបាទមនុស្សម្នេនៅពេលទីកាននៅនេះតដំម្នាក់50%ក៏ជោគជ័យបាទ50%ទៀតគឺគាត់៦5%របស់ខ្លួនឯងបាទមានជីវភាពសមរម្យមានការងាររស់ស៊ីសមរម្យតើណាចោះចំណងគេសុខភាពល្អគ្រួសារចោះសមរម្យគ្នាពេញមុខពីមុខសង្គមធូរស្គော်ខ្ញុំគិតថាអានោះគឺជាជោគជ័យមួយមិនចំបាច់ថាមានលុយរាប់រយលានមានទាសសម្បត្តិច្រើនមានអ្វីដល់គ្រប់យ៉ាងមែនទេបាទធម្មតាមនុស្សម្នេខ្ញុំនិយាយថាគ្រួសារសុខភាព อาชีพការងារ៣នឹងគឺដាក់ទៅនេះបាទអ្នកខ្លះគឺគាត់អាជីពការងារចុកចិត្តសុខភាពល្អបែរទៅបញ្ហាគ្រួសារគ្រួសារអ្នកខ្លះគ្រួសារល្អសុខភាពល្អអាជីពការងារអត់បានអសនល្អបាទអ្នកខ្លះអាជីពការងារល្អគ្រួសារល្អសុខភាពអត់អញ្ចឹងមនុស្សម្នាក់ដែលពាក្យថាចុកជិះប្រកបគឺ៣កថានេះហ្មងបាទទី1សុខភាពសុខភាពអាជីពការងារហើយនិងគ្រួសារគ្រួសារបើមិនយីមានលុយច្រើន ម so there... ានចំណិតដឹងកំពុងពោះល្អគ្រប់យ៉ាងប៉ះបើគ្រួសារមើលមិនយល់ក៏មិនដឹងជាស្អីដែរបាទហើយ3ហ្នឹងគឺបានអត់មួយណាបានទេបាទជោគជ័យបាននឹងបានគឺបីកតាហ្នឹងអាជីពកាងារសុខភាពហើយនឹងគ្រួសារបាទអឺមានកំណត់មួយដែលបងអូនមកចំនួនធំគាត់แชร์ក្នុង Facebook channel ជាសេរៗតជាខ្ពស់មួយទេលោកបាទចឹងលោកអាចឲ្យយល់គ្នាដែរគឺមកគេលើកឡើងថានៅពេលដែលយើងរំពឹងខ្ពស់ពេកភាពខកចិត្ត ពីបើគេថាពីឈឺចាស់វាកាន់តែខ្លាំងអញ្ចឹងផ្ទុយជាមួយនឹងការដាក់កូដដៅក្នេនាងដាក់កូដដៅទីមទ្យាការខំប្រឹងការ expectation អញ្ចឹងបន្តិចយ៉ាងហ្នឹងលោកយល់ឃើញដូចណែបាទគាត់និយាយត្រូវប៉ះក៏គិតខុសបាទធម្មតាដាក់ផាងការកាន់តែខ្វក់បើមិនបានហ្នឹងខកចិត្តគាត់ជឿរឿងអីយើងត្រូវទៅទទួលស្គាល់គ្នាមួយបើមិនវិញក្នុងបច្ចេកទេសក្នុងការចរចាក្នុងការដាក់ផែនការលើកប្រចាំឆ្នាំស្អីក៏ដោយបើខ្ញុំដាក់ខ្ញុំដាក់មក100% 110%នេះខ្ញុំដាក់លឿនផាងការ10ដង បាទមានតែបើខ្ញុំចង់យកលុយ100ដុល្លារខ្ញុំដាក់1000បាទយើងដាក់ផែនការអស់កាន់តែធំហើយយើងខំប្រឹងឲ្យសម្រាប់ផែនការហ្នឹងសម្លេចបានប៉ុន្មានយកប៉ុណ្ណឹងបាទមានតែថាបើយើងដាក់ផែនការថាឆ្នាំនេះយើងត្រូវលក់ឲ្យបាន100លានហើយបើសិនជាលក់បាន10លានក៏យកដែរបាទធ្វើម៉េចបើផែនការយើងវាធំប៉ណ្ណោះបើយើងដាក់ផែនការទុយពេកយកអត់សូវខំប្រឹងវាថា too easy បាទចង់ថាបើសិនជាលូតកម្ពុជាខ្ញុំចង់ដាក់ផែនការថាលក់បាន10ម៉ាយបាទប៉ណ្ណោះពេលយើងលូតចាស់ស្ដាយបាន1ម៉ សមត្ថភាពយើងវាមានប៉ុណ្ណឹងប៉ុន្តែបើយើងដាក់ផាំងការទុយពេកយើងអសិលខំវាអត់មានកាហាសំពីតអត់មានការព្រួតតិចនេះទេខ្ញុំនិយាយពីរដ្ឋបណ្ណាំងចោះអ្នកខ្លះថាធ្វើម៉េចឲ្យរត់ឲ្យលឿនបើយើងនៅធម្មតាយឺតទេសាច់ឆ្កែដេញមករត់លឿនអត់ឲ្យរត់លឿនបើឆែកតែដេញរត់លឿនមកឲ្យសួរធម្មតារត់យើងឆ្កែដេញរត់លឿនជុកបើរត់នឹងយើងឆ្កែខំអញ្ចឹងអាសំពីតហ្នឹងឯងធ្វើឲ្យយើងប្រឹងជារួងយកបបខាងខ្ញុំកំណត់ឲ្យលើកមកគឺគាត់លើកមកជារឿងត្រឹម ប <laughs> ើយើងលើកផែនការ10យើងបាន3 4យកទៅបាទយើងកំអន់ចិត្តអីយើងកំបាក់ទឹកចិត្តអីធ្វើមកសមរភិកយើងបាត់ទៅយើងយកបាត់ទៅបាទប៉ុន្តែបើយើងដាក់ផែនការ3 4ហើយយើងបាន2 3អានឹងវាអន់ធម្មតាអ្នកដែលចប់ជ័យបុគ្គលដែលខ្លាំងខ្លាំងរបបរបស់ខ្ញុំខ្ញុំគឺអ្នកអានសពើអាជីពហើយបាទខ្ញុំអានសពើអាជីពហ្មងបាទអ្នកដែលចប់វាខ្លាំងគឺដាក់ផែនការធំផែនការច្រើនធំបុគ្គលដែលមានមហិច្ឆតាមានផែនការធំមានចិត្តតេធំ គាត់ខំប្រឹងអស់ហើយបានប្រមាណយកប៉ុណ្ណឹងបាទហើយគាត់គងងាកបាត់ទឹកចិត្តដែរបាទអញ្ចឹងដោយសារតាពេលមាលីមានកំណត់មានសំណួរមួយទៀតដើម្បីនឹងជួយទៅវាគាំសម្រាប់រាត្រីនេះតើមានកំណត់ណែនាំដូចជាទស្សនៈអ្វីខ្លះចូលរួមជាមួយនឹងគណៈទី CNC ពីពូថាឈ្មោះចំណងជើង CNC បានថាប្រជាជនគាត់មើលឲ្យគណៈទីយើងឲ្យកាយយាជ័យវិញគាត់ឃើញចំណុចមួយល្អអញ្ចឹងដើម្បីគាត់ស្វាចែកលម្អិតបែនតើលោកមានអ្វីចូលរួមជាមួយនឹងគណៈទីរបស់យើងបាទខ្ញុំមានកំណត់មួយចំនួនទៅទៅពេញនឹងយុវជនកម្ពុជារដ្ឋ សហសមីក្រយប៊ីអ៊ុនធម្មជាបាទនៅពេលដែលនៅក្មេងនោះខ្ញុំអរយល់ថាខ្ញុំ20ឆ្នាំនោះគឺត្រូវតែរៀនបាទរៀនឲ្យអស់លទ្ធភាពនិយាយទៅគឺយើងរៀនមកខ្ញុំ20ឆ្នាំវាត្រូវតែរៀនស្អីក៏រៀនដែរកម្ពុជាយើងជាប្រទេសមកត្រឹកការរៀនចរបាទភាសាបោកទេរៀនទៅរៀនឲ្យបានប្រហែល5 7ភាសាទៅហើយជំនាញក៏រៀនឲ្យចន្លោះខ្ញុំ20ហ្នឹង20ទៅ30ឆ្នាំគឺត្រូវតែធ្វើការឲ្យត្រូវមានកម្រិតមួយ យាពេលធ្វើការហើយគឺត្រូវមានលទ្ធភាពធ្វើការហើយត្រូវរស់ស៊ីអីបាទធម្មតានៅពេល20ឆ្នាំជីវិតមួយដែលយើងកំពុងតែរង់ការងារធ្វើបាទអញ្ចឹងធ្វើការប្រដាប់ប្រដារត្រូវមានផែនការតតខ្លួនថាតើថ្ងៃក្រោយចង់រស់ស៊ីអីបាទប្រទេសយើងជាប្រទេសមុនដែលអ្នកធ្វើការត្រឹមត្រូវគ្មានមិនអាចក្លជាមានបានទេបាទបើយើងធ្វើការតាមសវ័តចុះក៏អាចក្លជាមានបានតូនអ្នករស់ស៊ីឬមានជីវភាពបាទអញ្ចឹងនៅពេលដែលយើងមកធ្វើការគឺយើងត្រូវតែខំធ្វើការហើយមានកំណត់ថាថ្ងៃក្រោយចង់រស់ស៊ីអី អ្នកខ្លះក៏ចង់ធ្វើការនៅក្រុមហ៊ុនមូលដុំដ៏ធំដ៏ធំក្រុមហ៊ុនធំហ្មងល្បីប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាបើសិនជាអ្នកអាយុ20 30ឆ្នាំម្នាក់ធ្វើការມັນសំខាន់ក្រុមហ៊ុនធំបណាតែសំខាន់តាមម្ចាស់ក្រុមហ៊ុនជាមនុស្សប្រភេទណាព្រោះអីនៅក្នុងក្រុមហ៊ុនខ្លះគឺម្ចាស់ក្រុមហ៊ុនគឺជាមនុស្សដែលបោះកលើកមិនដែរបានជួបម ндай យេសដៅគ្នាហើយមិនដែរបានផពប្រយោគចំណិត្តរបស់គាត់ទេប្រហែលគាត់មួយចំនួនទៀតក៏បោះកលើកជួបខាងគ្រុបពេវលីសួយរបស់គ្រុបពេវលីអញ្ចឹង 20ឆ្នាំទៅពេលមួយដែលអ្នកគួរតែរើសក្រុមហ៊ុនវាសំខាន់ព្រោះតែរើសម្ចាស់ដែលល្អម្ចាស់ដែលល្អម្ចាស់ដែលល្អនឹងមករៀនអ្នកចេះចឿនបាទចូលដល់ពេល30ទៅ40ឆ្នាំទៅពេលមួយគាត់ថាគួរតែចាប់រំរូស៊ីទៅបើអីធម្មតាយកចាប់ហាចាឡៃយុ21 22 3ចឹងណាចឹងធ្វើការ5ឆ្នាំ4 10ឆ្នាំ30ឆ្នាំគួរមកລະបល់រូស៊ីបាទមកລະបល់រូស៊ីមានច្រើនណាស់ប្រទេសកម្ពុជាយើងមកລະបល់រូស៊ីរាប់រាប់ពាន់មកລະបល់រូស៊ីខ្លះគឺមកកែមកកែមានថាមក មកហូបងែងមែនមូលបော်ខ្លះគឺមកខ្ញុំមូលបော်ខ្លះខ្លះជិះអ្នកមានសម្រាប់ខ្ញុំខ្ញុំតែនៅនេះឃើញថាមូលបော်ណាដែលមិនផ្លាច់រដ្ឋមានខ្ញុំមកធ្វើទេព្រោះខ្ញុំមានប្រជាថាធប់តែមិនទេខ្ញុំខ្ញុំមានប្រជាថាធំអញ្ចឹងខ្ញុំមើលមូលបော်ខ្លះគឺវាខានជិះអ្នកមានអញ្ចឹងយើងអត់ចអារម្មណ៍ប៉ុន្តែសម្រាប់ខ្ញុំអញ្ចឹងប៉ារអ្នកស្ទេងក៏គេអាចធ្វើដល់មូលបော်ជាចិនតែខ្ញុំនិយាយអញ្ចឹងណានៅពេលដែល30ទៅ60ទៅនៅពេលដែលអាយុ40ឆ្នាំហើយយើងគួរធ្វើអ្វីដែរយើងប្រកែបំផាត់ ច្រឡំគេយកຢູ່40អញ្ចឹងអវ័យដែលខ្ញុំបកកែបកខ្ញុំធ្វើអ្នឹងអវ័យដែលមិនអវ័យដែលយើងអមិបសតបកកែយកធ្វើឯងនៅច្រឡប់ពី30ទៅ40ទៅពេលមួយថ្ងៃចាប់ដាំរោស៊ីហាយវាមានឡើងមានចោះមៀខាប់នឹងចំណាញ់អាចថាលិចលប់លិចអញ្ចឹងយ៉ាបញ្ហាដែរប៉ណ្ណោះដល់ពេលយក40ហើយបើមិនមករបរវិញរោស៊ីហាយគឺចាប់ហ្នឹងឲ្យជាប់មកបើមិនយាយើងធ្វើអវ័យនៅអាយុ40គឺសុំចាំមករបរជាប់កុំប្រលែងហើយកុំដុំមករបរបាទ30ទៅ40ដុំមករបរបានបញ្ចុះរស ហើយបើ40ដល់30 40ដល់50ឆ្នាំលុយដែលយើងមានប្រមាណអាយុក្រោម50គឺលុយមានតែប៉ុណ្្នឹងហ៎មនុស្សបុគ្គលរស់លុយបានច្រើនគឺច្រើនពី20ទៅ40គឺពី1ដុល្លារឡើងចុះរហូតយុទ្ធហើយលុយដែលមានដំណឹងគឺពី40ទៅ50នៅយកអាយុ50ឆ្នាំហើយលុយដែលមានប្រមាណហើយឲ្យឡាវជាងនឹងទៀតប្រហែលប្រហែលប្រហែលពួកឲ្យទៅជួ50ហើយគឺពី1ដថាចាស់ហើយសុខភាពវាតែក្នុងសុខភាពវាជុំមួយនេះបណ្ណាពី1ដែលមនុស្សបបសតច្រើនបបប្រយ័តច្រើនបាទ ហើយទៅបបពិស័តច្រើនបងប្រយ័ត្នច្រើនលើហានធ្វើឯងលើហានធ្លเนาะពួកគាត់មើលឃើញបញ្ហាច្រើនលើហានច្រើនបាទ20ដល់30ស្អីក៏ហៀនដែរ30ដល់40ហៀនខ្លောက်អត់ខ្លောက်ប៉ិនទៅចូល40ដល់50ទៅចូលដល់50ព្រៀមគឺគាត់ឃើញរឿងគ្រប់យ៉ាងក៏ឃើញបញ្ហាអញ្ចឹងក៏ឃើញហានច្រើនឃើញបាទតសម្បត្តិតែមានប្រមាណដល់50តែ50ឡើងទៅគឺកម្មានៅលុយវាអត់ច្រើនមែនទេបាទប៉ុន្តែដល់ទៅមួយខ្ញុំគាត់ថាគួរតែធ្វើអ្វីដល់សង្គមបងរៀនមើលអប់រ លោកខ្ញុំនិយាយតើអាយុខ្ញុំជមចំណេញកំជា63ឆ្នាំឯងបាទអញ្ចឹងអាយុ10ឆ្នាំប្រមាណដល់នៅពេលដែលអ្នកអាយុ50ឆ្នាំហើយតើនៅមាន10ឆ្នាំប្រមាណដល់និយាយអញ្ចឹងមិនមែនធ្វើឲ្យអ្នកមានសក់ខ្មៅយើងភ័យបារម្ភខ្លួនឯងទេបាទប្រទេសកម្ពុជាអាយុខ្ញុំជម61ដល់63ទេអញ្ចឹងតើຫາឡើងតើឲ្យសល់លុយ100លានក៏ដោយសូថាមាន10ឆ្នាំប្រមាណដល់អញ្ចឹងនៅពេលដល់ហាជាងហើយសូមចំណាយពេលវេលាដើម្បីសង្គមដើម្បីប្រតិជាតិដើម្បីគ мей ចំណងក្រៅយកពេលវេលានោះចែកបត់វិសា បងរៀនកូនចៅបងរៀនក្មូនបងរៀនបុកកលឹកបងរៀននៅជុំវិញយើងឲ្យធូរទៅរឿងល្អតែអានោះគឺជាការងារដែលមនុស្សដែល50ច្រាំហើយមានលុយច្រើនមានងច្រើនគួរធ្វើហើយ50ច្រាំហើយតើបិជារលុយបានច្រើន10ដងទេក៏មិនយកថាណាដែរបាទពួកឯងដូចខ្ញុំប្រពុតនិយាយចឹងមកតេតេទៅវិញទៅតេមានញុំស្គាល់អ្នកមានលុយច្រើនណាបាទអត់បានចាយលុយទេពួកឯងគាត់ជាទិសស្គាល់នៃលុយមួយជីវិតបាទពីក្មេងក្រខំ ដល់ពេលធំឡើងខំមានលុយដល់ពេលចាស់ហើយខំមានលុយហើយគាត់នៅតែខំគៀវទីមិនចប់អញ្ចឹងមួយជីវិតគាត់គឺមានទ្រព្យសម្បត្តិច្រើនប៉ុន្តែគឺជាខ ճ ងសត្វពេលដល់ស្លាប់ទៅអត់បានយកទៅតាមទេនៅពេលយុហោហើយមានលុយច្រើនហើយយើងពួតថាសូមចំណាយពេលវេលាដើម្បីមនុស្សចំនួនក្រោយដើម្បីក្មេងជិរឹងទាំងទៅជិះបាទសំណួរចំណក្រោយមួយទៀតដែលសម្រាប់ទស្សនៈលោកផ្ទាល់តើដោយសារលោកកាលជាក្នុងតាកោអ្នករ៉ូស៊ីអញ្ចឹងផណត់កំណត់ពីតូចកឹតធំនឹងតើ អាចជាកតាឪពុកម្ដាយឬក៏តើក្មៃនៃការមកក្នុងជីវភាពមួយសាមញ្ញធម្មតាដែលឪពុកម្ដាយមិនមានជាអ្នកជំនួញតើបើក្មៃពីហ្នឹងអាចមានឱកាសដូចលោកដែរទេបាទបើយើងនិយាយទៅកូនចៅដែលក្នុងតកោអ្នករស់ស៊ីមានឱកាសច្រើនជាងបាទដែលថាពីក្មៃមកយើងឃើញប៉ាអាចយើងរស់ស៊ីមកគឺអាផ្លတ်ជំនឹករស់ស៊ីវាមានមកបង ដឹកខ្ញុំនិយាយទាំងបើសិនជាពុកធ្វើក្រុមរៀនក៏តាដំណប់ពួយដែរទេលោកបាទវាមិនមែនជាតាដំណប់ពួយទេក៏តាបរិយាកាសបរិយាកាសវិញបាទបើយើងដំណប់ពួយជាលក្ខណៈផ្សេងបែបនេះតាបរិយាឪពុកធ្វើក្រុមរៀនកូនឡើមានកូនណាក៏មានបកក៏ជមានកូនធ្វើក្រុមរៀនឪពុកធ្វើប៉លិសបើមានក៏ប៉លិសបើតាឪពុកជាអ្នករ៉ូស៊ីម៉ែអ្នករ៉ូស៊ីហេះកូនភៀកចឹងជចេញមករ៉ូស៊ីមិនមែនដំណប់ពួយទេបែបណាក៏តាបរិយាកាសអាចតែគាត់ធំមកគ្រូសាស្ត្រគឺពលិសិកាគ កឹតលេខលឿនកឹតលេខលឿនបើដូចខ្ញុំចឹងខ្ញុំខ្ញុំតែខ្ញុំរៀនខ្ញុំលឿនមកខ្ញុំកឹតលេខគឺលឿនមកការដែលខ្ញុំរៀនរហូតដល់ថ្នាក់បណ្ឌបខ្ញុំអាចបានប្រកាស្យូឯងអត់ប្រកាស្យូមកហើយបើមិនជាបោកណក់គុណចិត្តត្រឹមលេខ3ខ្ទង់គឺបបាយកត់ឯងគឺមើលហើយចេញចំណាយមកនិយាយទៅយើងសុំប្រកាស្យូលែងកូនចៅដែលក្នុងតកូននេរូស៊ីវិជ្ជាន្តកឹតលេខលឿនលឿនជាងកឹតលេខលឿនហើយបើគាត់ឲ្យគាត់ធ្វើការឯងគាត់ អបាយពួកគ ba yes. right. right. <sharp glowing noise> ាត់អញ្ចឹងប៉ន្តែបើលោករ៉ូស៊ីគាត់លឿនអានឹងហើយប៉ន្តែបើក្នុងគ្រូសាននេះធ្វើការគឺជាធ្វើការធ្វើការបាទមិនមែនដំណក់ពួយតែកតាបាយកាគ្រូសាវិទ្យាដូចនេះអញ្ចឹងចុះសម្រាប់ការឲ្យលើកឡើងរបស់អាលោកថ្ងៃនេះទស្សនិកជនខ្លះឬវាប្រិមមិតក៏យុវជនដែរគាត់ចង់ផ្លាស់ទៅជាអ្នកជំនួយអ្នកជំនាញនេះលោកប៉ុន្តែគាត់ក៏អត់មានបេកក្រោនឧបករណ៍ម្ដងហ្នឹងតើតើគាត់គួរតែធ្វើដូចណានេះបាទ វាដូចជាមិនប្រ bạc តែបឹកខ្ញុំនិយាយតែខ្ញុំរៀនខាងពាណិជ្ជកម្មខាងទេសចរខាងអេហ្វស៊ីប៉ុន្តែខ្ញុំមករស់ស៊ីខាងរីអេសតេតវានិយាយរួមទៅគឺយើងចាំតាក់ហើយនិងមីគីដល់ទៅត្រូវបើមិនជាអ្នកនៅក្មេងដូចថាអ្នកនៅក្មេងអ្នកអត់ចេះរីអេសតេតទេអ្នកចង់ធ្វើស្តេតអញ្ចឹងយើងត្រូវរមមែនធอลមួយយើងត្រូវរមអ្នកដែលនាំផ្លូវមួយចឹងណាបើឧទាហរណ៍ថាឥឡូវក្រុមហ៊ុននៅសក់ខ្មៅយើងពីរក្រុមហ៊ុនអញ្ចឹងឧទាហរណ៍ប្អូនហ្នឹងគាត់ចាប់មហាជិលអាខាប្រាជ្ញាក៏ចង់ធ្វើការរីអេសតេត គ yeah. <t– tr seine Christmas> <with kav> ាត no so ់ចង់បាក់ក្រ <unft> <Okay. mutures> ុមហ៊ុនរីអេសតេតដេញថ្លៃមួយអញ្ចឹងគាត់ត្រូវរកថាក្នុង200ក្រុមហ៊ុនតើក្រុមហ៊ុនមួយណាដែលម្ចាស់ក្រុមហ៊ុនណាដែលគាត់ស្រឡាញ់ចိုးចិត្តហើយគាត់ចង់ដើរតាមសុំទៅធ្វើការក្រុមហ៊ុននោះតើសុំគាត់ធ្វើការសុំធ្វើការក្រុមហ៊ុននោះអញ្ញាថាខ្ញុំសុំធ្វើការនោះ3ខែមួយខាត់សុំលុយអត់ចង់បាក់ប្រខែអត់តែបានការងារខ្ញុំធ្វើហើយអញ្ចឹងគឺដើរតាមប្រឡងរបស់មកគូលដែលយើងចိုးចិត្តបើដើរតាមក្រុមហ៊ុនហើយបើគាត់ល្អគេលើកគាត់ខ្ញុំគាត់ថា3 5ឆ្នាំគាត់គាត់ក្រុមហ៊ុនបានហ្នឹងទៅបើអត់មានកតាគ្រួសារកណល់ប៉ុន្តែ កត្តានៃបកគលគាត់ចុចចិត្តមិនប្រកាសថាអ្នកដែលគាត់ឆ្លឡាញពិតបកការអពុកមណាយគាត់ណាពួកអីអពុកមណាយគាត់រស់ពីផ្សេងអ្នកផ្សេងរស់ពីស្ងគាត់ឆ្លឡាញមករបបផ្សេងអញ្ចឹងគាត់ដ่าតាបកគលដែលចុចចិត្តក្នុងរបបហ្នឹងបាទគេនឹងបរិញ្ញគាត់អាចចុចចិត្តហើយផៃដូចខ្ញុំនិយាយកុំរឹសក្រមហ៊ុនរឹសមនុស្សវិញរឹសតកាកុំរឹសក្រមហ៊ុនបាទបាទបើបងប្អូនជួយចុចចិត្តវីដេអូនេះសូមជួយ like comment ហើយ subscribe រួចដាក់សញ្ញាបងដល់ដើម្បីជួយផកហ្វានការទស្សនាវីដេអូរបស់ខ្ញុំ